បាទជំរាបសួរពុកម៉ែបងប្អូនណាបាទនេះគឺជាម៉ាស៊ីនលាយច្របល់កំទេចធ្យូងជាមួយនឹងវត្ថុធាតុដើមដែលយើងលាយជាមួយនឹងម្សៅមីបងប្អូនណាបាទអញ្ចឹងយើងលាយវាឲ្យច្របល់វាឲ្យសព្វតទៅពីលាយច្របល់វាសព្វត្រូវនឹងទឹកជាមួយនឹងម្សៅកំទេចធ្យូងវាសព្វចូលគ្នាហើយបានយើងចាក់វាមកផលិតមកសូនមកសម្អិតវាវិញអញ្ចឹងណាបាទនេះគឺជាម៉ាស៊ីនលាយបាទជាមួយនឹងម្សៅមីជាមួយនឹងទឹកជាមួយនឹងកំទេចធ្យូងបាទដែលយើងលាយគ្នាណាបាទនេះគឺជាម៉ាស៊ីនច្របល់បាទ មកលេងរួនចំហលេងខ្វះហោលេងធ្យូងសោះ ឯងមិញនេះចាប់រំណាឯងកែមកឯងកែមកឯងមកចារៀងពូតបានចូលគ្នាហ្នឹងបានហ្នឹងអើពូចូលមកដាក់ដល់ចូលមកចូលហ្នឹងចេញអាការនេះហ្នឹងលេខថាបើយើងដាក់ច្រើនយ៉ាងនេះវាលាយអា